ដំណើរកំសាន្តក្រិតទឹកឃ្មុំនៅក្រៅប្រទេសរបស់អ្នកនាងអោបសកុនកញ្ញានិងស្វាមីចំណែកឯបាទចំណែកឯយ៉ាងណាខ្ញុំនឹងបង្ហាញជូនប្រិយមិត្តតែម្ដងបាទកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019ទើបតែកន្លងផុតទៅថ្មីថ្មីនេះទេគឺជាពិធីមង្គលការរបស់កម្ពុជាតារាចម្រៀងប្រចាំព្រឹត្តិការណ៍រស្មីហងមាសគឺកញ្ញាអោបសកុនកញ្ញាដែលធ្វើឲ្យមានការកក្រើកយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅដោយឡែកក្រោមទិដ្ឋភាពដ៏សប្បាយរីករាយគ្រប់គ្នានៅក្នុងឈុតសម្លៀកបំពាក់ស្រស់ស្អាតគួរឲ្យគយគន់ជាខ្លាំងព្រមទាំងប្រកបដោយភាពស្និទ្ធស្នាលយ៉ាងណានមិញក្រោយពីមង្គលការរួចអ្នកនាងអប់សកុនកញ្ញាបានទម្លាយការពិតមួយដែលតស៊ូជាមួយគ្នាទម្រាំមានថ្ងៃនេះថាទម្រាំអាចមានថ្ងៃនេះទម្រាំអាចតស៊ូបានដល់ថ្ងៃនេះពួកយើងបានឆ្លងកាត់នៅរឿងរ៉ាវបញ្ហានិងការប្រឈមមុខជាមួយគ្នាយ៉ាងច្រើនរាប់មិនអស់ទៅហើយបាទពេលខ្លះក៏មានអារម្មណ៍ថាទំរំតែឆ្លងកាត់ហួសនៅអារម្មណ៍តានតឹងនិងស្រពាប់ស្រពន់បានស្ទើរតែចង់បោះបង់គ្រប់យ៉ាងចោលទៅហើយមកតែចុងក្រោយពួកយើងនៅតែអាចបន្តមកនៅជាមួយគ្នារហូតមានថ្ងៃនេះបាទក៏ព្រោះតែយើងមានចិត្តមួយជាមួយគ្នានោះគឺចិត្តដែលមិនព្រមចុះចាញ់ឬបោះបង់ចោលគ្នាបាទមិនស្ថិតនៅក្នុងកលៈទេសៈណាបែបណាក៏ដោយមិនថាស្ថិតនៅក្នុងអារម្មណ៍បែបណាអ្វីដែលយើងអាចរក្សាបាននោះគឺចង់បានថ្ងៃមួយគឺជាថ្ងៃដ៏ត្រូវសុភមង្គលថ្ងៃដែលអាចកាន់ដៃគ្នាដើរចូលរោងការរោងមង្គលជ័យបាទមានលោកមេបាសាច់ញាតិបងប្អូនមិត្តភ័ក្តិជិតឆ្ងាយចូលរួមដឹងឮឲ្យពោឲ្យជ័យបាទចាប់តាំងពីថ្ងៃស្រឡាញ់គ្នាដំបូងមិនថាជួបរឿងអ្វីក៏ដោយក៏ត្រូវតែអត់ឱនឲ្យគ្នាឲ្យបានច្រើនស្ដាប់គ្នាឲ្យបានច្រើនជាងស្ដាប់អ្នកដទៃនិយាយគ្នាឲ្យមានហេតុមានផលយល់ពីគ្នាឲ្យបានច្រើនជាងការជល់តែខ្លួនឯងកុំតឹងតែងកុំហួងហែងគ្នាហួសហេតុពេកបើកចិត្តទទួលយករាល់ចំណុចអវិជ្ជមានរវាងគ្នានឹងគ្នាដើម្បីអាចផ្ដល់នូវមតិយោបល់និងកែប្រែគ្នាទៅវិញទៅមកព្រោះថាអ្នកណាអ្នកណាក៏ធ្លាប់ខំពីព្រោះលើលោកនេះគ្មានអបាទគ្មានឡើយមនុស្សដែលល្អឥតខ្ចោះសូម្បីតែយើងខ្លួនឯងគឺមានតែការព្យាយាមកែលម្អគ្នានិងទទួលយករឿងរឿងខ្លួនទេទើបអាចដើរដល់ថ្ងៃនេះអាចឆ្លងកាត់រឿងរ៉ាវគ្រប់យ៉ាងបានជាមួយគ្នាហើយពីថ្ងៃនេះតទៅរហូតបាទពីថ្ងៃមុខរហូតតទៅគឺត្រូវស្រឡាញ់គ្នាមើលថែគ្នាអត់ឱនឲ្យគ្នាឲ្យដូចថ្ងៃដំបូងដែលយើងចាប់ផ្ដើមគ្រួសារមួយនេះគឺមានតែពាក្យថាក្តីសុខសុភមង្គលយើងនឹងធ្វើជាគំរូសម្រាប់កូនចៅកូនក្មួយយើងតទៅថ្ងៃមុខបើកំភ្លេចថាមានមនុស្សច្រើនណាស់ចាំមើលយើងអ្នកខ្លះគេមិនខ្វល់ទេថាយើងស្រឡាញ់គ្នាប៉ុណ្ណាតែគេនឹងចាំមើលបំណាំនឹងចាប់កំហុសរបស់យើងតែប៉ុណ្ណោះតែទោះបីជាយ៉ាងណាក្តីអ្វីដែលយើងត្រូវតែមានគឺរក្សាចំហបានល្អសម្រាប់ក្រុមគ្រួសារដល់ឧត្តមអាដាមរបស់យើងស្រឡាញ់គ្នាមិនប្រែប្រួលពីថ្ងៃនេះរហូតតទៅសុខលីនិងកញ្ញាយ៉ាងណាមិញមុននេះបន្តិចផងដែរស្វាមីអ្នកនាងបានបង្ហោះនៅសារដូចជាការរៀបចំទៅក្រេបទឹកឃុំផងដែរនៅក្នុងនោះដល់បាទនៅក្នុងនោះក៏មានដោយភ្ជាប់នៅសំណេរមួយថាត្រៀមរួចរាល់សម្រាប់ការធ្វើដំណើរដល់វិញឆ្ងាយ outfit Puma បាទ outfit Puma Puma Cambodia Timberland Cambodia តោះមកទស្សនារូបភាពខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំបាទនៅក្នុងនេះបើតាមយើងឃើញការផុសរបស់អ្នកនាងអប់សកុនកញ្ញាគឺគាត់ទៅក្រេបទឹកឃ្មុំនៅខាងអឺរ៉ុបបាទទៅក្រេបទឹកឃ្មុំនៅខាងអឺរ៉ុបបាទប៉ុន្តែយើងអត់ដឹងថាគាត់ទៅប្រទេសណាទេប៉ុន្តែគាត់និយាយដឹងថាគាត់ទៅខាងអឺរ៉ុបបាទបានជាងព័ត៌មានខ្ញុំបានលើកឡើងទាក់ទងទៅនឹងអ្នកនាងអប់សកុនកញ្ញានិងលោកអឹងសុកលីបានទៅក្រេបទឹកឃ្មុំនៅខាងប៉ែកអឺរ៉ុបនៅពេលនេះក៏សូមបញ្ចប់តែម្ដងឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលទាក់ទងទៅនឹងពុតដារទេសុភ័ក្រកុសមៈបានថត Pre-wedding ជាមួយនឹងតាបុយដែលជាកូនកំឡោះនៅក្នុងចិត្តរបស់នាងយូរណាស់មកហើយបាទតាមប្រភពពី Facebook កញ្ញាសុភ័ក្រកុសមៈដែលមានទេពកោសល្យពេញខ្លួនដោយមិនត្រឹមតែជាតារាចម្រៀងនិងជាពិធីការនីនោះទេថែមទាំងចេះលេងសើចកំ pl ែងបង្កើតភាពសប្បាយរីករាយដល់មហាជនថែមទៀតផង
បាទរវាងវិធីការនីពោពេញទៅដោយភាពក្រមឹកក្រមើមសុភកុសមៈនិងអ្នកដឹកនាំកម្មវិធីកំសាន្តរបស់ស្ថានីយ៍ទូរទស្សន៍ My TV រូបរាងស្រស់សង្ហាលោកតាវីកាន់តែស្និទ្ធស្នាលនិងផ្អែមល្ហែមជាមួយគ្នាទៅវិញទៅមកបាទពីមួយថ្ងៃទៅមួយថ្ងៃដែលជាហេតុធ្វើឲ្យคลายទៅជាពិធីតំបត់មួយដ៏ក្តៅកគុកគួរឲ្យចាប់អារម្មណ៍ពីសំណាក់មហាជនទស្សនិកជននិងហ្វេនហ្វេនជាច្រើនផងដែរយ៉ាងណាមិញថ្មីៗនេះប្រភពពីបណ្ដាញសង្គម Facebook របស់សុភ័ក្រកុសមៈបានសរសេរថាអូនកូឡាបបានថត Pre-wedding ជាមួយនឹងបងស៊ីដុលបាទស៊ីដុលពិភពសំណើច My TV Coming Soon ដែលភ្លាមៗនោះធ្វើឲ្យមហាជនរំភើបនិងអបអរសាទរតែការពិតនោះគឺជាការសម្ដែងនៅក្នុងរឿងពិភពសំណើច My TV តែប៉ុណ្ណោះព្រៃមិត្តចង់ដឹងថាស្អាតយ៉ាងណានោះសូមទៅទស្សនារូបភាពជាមួយនឹងការអធិប្បាយរបស់ខ្ញុំផងដែរបាទបងប្អូនកុំយល់ច្រឡំចំពោះការថតនេះបាទតាមពិតយើងមើលទៅដូចជាថត Pre-wedding មែនតើអញ្ចឹងតែតាមពិតគាត់ថតរឿងទេបាទកុំច្រឡំបាទបងប្អូនកុំច្រឡំហើយនៅក្នុងនេះគឺយើងឃើញច្បាស់ហើយសុភ័ក្រកុសមឯងនិងលោកតាបួយពិតជាមានភាពស្និទ្ធស្នាលជាមួយគ្នាមែនប៉ុន្តែការស្និទ្ធស្នាលរបស់គេទាំងពីរនាក់គឺជាមិត្តភក្តិនិងបាទមិត្តភក្តិល្អនឹងគ្នាតែប៉ុណ្ណោះបាទពីព្រោះថាយើងបានបញ្ជាក់ហើយចំពោះតាបួយហើយនិងសុភ័ក្រកុសមនោះក៏បានបញ្ជាក់រៀងៗខ្លួនថាគ្មានស្នេហាគ្មានអីនឹងជាមួយគ្នាទេបាទគាត់នឹងមិត្តរួមការងារហើយស្រឡាញ់គ្នាដូចជាបងប្អូនអញ្ចឹងបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងសុភ័ក្រកុសមៈដែលថត Pre-wedding នៅក្នុងរឿងជាមួយគ្នានេះក៏បានបញ្ចប់ផងដែរឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងមោទនភាពជំទាវយឹមឆៃលីនដ៏ស្រស់ស្អាតលេចមុខនៅក្នុងមហោស្រពពិភពលោកនៅទីក្រុងកានគួរឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏យើងដឹងថាលោកជំទាវយឹមឆៃលីនគឺជាភរិយារបស់អាយអាដាមហ៊ុនម៉ាណីផងដែរបាត់តាំងពីប្រលប់រហូតមកដល់ពេលព្រឹកនេះមានការភ្ញាក់ផ្អើលមួយនៅលើបណ្ដាញសង្គមក៏ព្រោះតែមានព័ត៌មានថាលោកជំទាវយឹមឆៃលីនដ៏ស្រស់ស្អាតជាភរិយារបស់អាយអាដាមហ៊ុនម៉ាណីបានคลายទៅជាស្ត្រីទី1ដែលបានឈានជើងលើកម្រាលព្រំពណ៌ក្រហមក្នុងមហោស្រពភិបជននីតិបាទនៅទីក្រុងកានបាទភិបជននៅក្នុងទីក្រុងកានប្រទេសបារាំងហៅកាត់ថាខាម៉ៃបាខាណេសហ្វីមវេស្ទីវ៉ល2019បាទព័ត៌មាននេះអ្នកនាងចង់ចាន់លក្ខណាប្រធានសមាគមសិល្បៈខ្មែរក៏បានបញ្ជាក់ពីករណីនេះផងដែរដោយប្រធានសមាគមរូបនេះថាលោកជំទាវយឹមឆៃលីនពិតជាបានចូលរួមកម្មវិធីលំដាប់ពិភពលោកខាងលើពិតប្រាកដមែនចំពោះមូលហេតុប្រភពដែលបញ្ជាក់ថាលោកជំទាវដ៏ស្រស់ស្អាតម្នាក់នេះបានទំនាក់ទំនងល្អជាមួយនឹងក្រុមការងារ Hollywood មួយចំនួនដែលធ្លាប់បានចុះមកជួយបាទរឿងការងារមនុស្សធម៌តាក់ទងទៅនឹងរឿងកុមារនៅបាទកុមារនៅកម្ពុជាដូច្នេះហើយទើបលោកជំទាវទទួលបានការអញ្ជើញពីក្រុមការងារបរទេសទាំងនោះលោកជំទាវយឹមឆៃលីនក៏បានលេចមុខជាមួយនឹងឈុតសម្លៀកបំពាក់ប៉ុន្មានឈុតដែលឆ្លុះបញ្ចាំងឲ្យឃើញពីរូបសម្ផស្សដ៏ស្រស់ស្អាតរហូតដល់អ្នកនៅលើបណ្ដាញសង្គមកាន់តែលន់មាត់សរសើរថាលោកជំទាវពិតជាស្រស់ស្អាតខ្លាំងតារាល្មមមិនអាចផ្ទឹមបានឡើយបាទយើងឃើញអំពីសម្រស់របស់លោកជំទាវពិតជាស្រស់ស្អាតមែនទែននៅក្នុងការចូលរួមមហោស្រពនេះផងដែរអ្វីដែលសំខាន់គឺលោកជំទាវគឺជាភរិយាបាទគឺជាភរិយារបស់អាយអាដាមហ៊ុនម៉ាណីផងដែរបាទគឺដែលបានคลายទៅជាស្ត្រីទី1ដែលបានឈានជើងលើកម្រាលក្រហមព្រំពណ៌ក្រហមនេះបាទនៅក្នុងមហោស្រពភាពយន្តនៅទីក្រុងកានប្រទេសបារាំងនោះបាទមិនមែនជារឿងធម្មតាទេបាទមិនមែនជារឿងធម្មតាជាតែធ្វើបានទេបាទដោយសារតែមានរឿងហេតុអីនឹងអង្គយដើម្បីឲ្យលោកជំទាវមានមុខមាត់ឡើងនៅក្នុងលោកផងដែរបាទសំខាន់ដល់យើងមានជំនាញហើយដល់យើងមានសមត្ថភាពដែរបាទគេឲ្យឡើងមិនចេះតែគេឲ្យឡើងទេបាទអញ្ចឹងដល់យើងមានសមត្ថភាពមានភាពថ្លៃថ្នូររបស់យើងនៅក្នុងនឹងដែរឬក៏យើងមានមុខមាត់ពីមុនមកបាទអញ្ចឹងណាអញ្ចឹងដែលធ្វើឲ្យយើងអាចคลายទៅជាស្ត្រីម្នាក់ដែលបានចូលរួមនៅក្នុងនោះផងដែរបាទពិតជាសូមសរសើរហើយយើងពិតជាមានមោទនភាពណាស់ចំពោះ
លោកជំទាវផងដែរបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងនេះគឺសូមបញ្ចប់តែម្ដងដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច Like ជួយ Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា